ប្រេជីកំពុងឃ្លាំងនៅស្រុកសូត្រនិគមខេត្តសៀមរាបនឹងជីកពីជំនាន់ណាមកបាទហើយចាប់ពីណាទៅណាប៉ុន្តែអ្វីដែលលោកពូគាត់មានប្រសាសន៍គឺពីបឹងទលេសាបរហូតដល់ជើងភ្នំគូលែនបាទប្រេជីកនេះខ្ញុំធ្លាប់ឮថាគេហៅប្រេជីកសមោចក៏បានគេហៅប្រេជីកកំពុងឃ្លាំងក៏បានដែរអញ្ចឹងបានន័យថានៅខែប្រាំងកន្លែងដែលលោកពូឲ្យក្មួយកំពុងតែជីកទូកហ្នឹងគឺអត់មានទឹកទេអត់មានទេខែប្រាំងឥឡូវខ្ញុំបានមកដល់តំបន់ទេសចរមួយដ៏ពេញនិយមដែលបងប្អូនមួយចំនួនធ្លាប់បានអញ្ជើញមកលេងបងប្អូនខ្លះទៀតក៏ធ្លាប់តែឮឈ្មោះដែរនេះគឺជាចំណតទូកទេសចរកំពុងឃ្លាំងដែលយើងអាចជិះទូកទាំងទូកតូចទាំងទូកធំតាមតម្រូវការរបស់បងប្អូនដើម្បីចេញទៅភូមិបណ្ដែតទឹកកំពុងឃ្លាំងដោយផ្ទាល់តែម្ដងនៅទីនេះដែលបងប្អូនเคยគុនទៅគឺឃើញទូកដែលចតតម្រៀបគ្នាជាប់នឹងមាត់ច្រាំងរងចាំទទួលទាំងភ្ញៀវទេសចរជាតិនិងភ្ញៀវទេសចរបរទេសដោយទស្សនវិជ្ជាដែលបងប្អូនបានឃើញដែលមានទូកតូចប្រមាណជាង130ទូកនិងទូកធំជាង20ទូកយើងចេញពីតំបន់នេះប្រមាណប្រហែលជា5គីឡូតាមផ្លូវទឹកនឹងទៅដល់ភូមិកំពង់ឃ្លាំងហើយបាទចូលទៅដល់នោះបងប្អូននឹងបានឃើញផ្ទះរបស់ប្រជាពលរដ្ឋជាភូមិបណ្ដែតទឹកក៏ដូចជាផ្ទះលិចទឹករបស់បងប្អូនខ្មែរយើង6ខែគោក6ខែទឹកគាត់ស្ថិតនៅតំបន់ហ្នឹងគឺលិចទឹក6ខែគោក6ខែដូច្នេះការប្រកបមុខរបររបស់គាត់គឺប្លែកបងប្អូនអ្វីដែលខ្ញុំចង់បង្ហាញដើម្បីឲ្យបងប្អូនទទួលជ្រាបកាន់តែច្បាស់នេះមិនមែនជាទឹកដែលហូរកាត់បលាយដែលកើតឡើងពីធម្មជាតិទេទឹកនេះគឺទឹកធម្មជាតិពីបឹងទលេសាបមកមែនហើយក៏ប៉ុន្តែតាមបដោយនេះបងប្អូនបើយោងទៅតាមការដឹងពីចាស់គឺគាត់បានលើកឡើងថានេះគឺជាបលាយដែលជីកដោយដូនតាគឺបុព្វបុរសកាលពីសម័យដើមដែលជីកភ្ជាប់ពីបឹងទលេសាបរហូតទៅដល់ភ្នំគូលែននោះនឹងខ្ញុំធ្លាប់ឮចាស់និយាយអញ្ចឹងបានន័យថាទូកដែលកំពុងតែសំចតនេះគឺសំចតនៅលើបលាយបុរាណភូមិនេះគឺមានឈ្មោះថាភូមិព្រែកសមោចឃុំកំពង់ឃ្លាំងនៅក្នុងស្រុកសូត្រនិគមទឹកដីនៅខេត្តសៀមរាបអញ្ចឹងបានន័យថាទំហំហ្នឹងគឺជាទំហំជីកដោយបុព្វបុរសយើងទេមែនទេលោកពូអូ120 ម៉ែត្រទទឹង120 ម៉ែត្រចុះបដោយពីបឹងទលេសាបរហូតដល់ណាទៅលោកពូពីបដោយពីបឹងទលេសាបរហូតដល់ភ្នំគូលែនដល់ជើងភ្នំតែម្ដងឬក៏មិនលោកពូបាទដល់ជើងបើវាមានតែហេតុមកលើទេមកបដោយយើងគ្រប់ណាតាច់មកដែរពីវត្តស្លាមកដែរអាចមានស្ទឹងអញ្ចឹងបានន័យថាពីវត្តខ្នល់ដាច់មកនេះមានជាស្ទឹងតរហូតមកដល់ចំណុចកំពង់ឃ្លាំងយើងតែម្ដងប៉ុន្តែបើពីវត្តខ្នល់ដាច់ទៅដល់ជើងភ្នំគូលែនគាត់នៅជាហេតុទេមិនបាននៅតែជាហេតុលោកពូអូដូចថារីងទឹកអស់ទៅដុសដីឡើងគ្រាន់តែជាហេតុនៅជាបលាយប៉ុន្តែអត់មានទឹកជ្រៅហូរកាត់ដូចនេះទេអូជំរាបសួរលោកពូបាទលោកពូមានឈ្មោះអីដែរលោកពូកោធោលោកពូដូចថាអ្នកស្រុកកំណើតនៅនេះដល់ផ្ទាល់ត្រង់កន្លែងនេះក៏សូមអធិស្ឋានបងប្អូនខ្ញុំមិនមែនជាអ្នកជំនាញប្រវត្តិសាស្ត្រអីទេហើយក៏មិនបានសិក្សាស្រាវជ្រាវបន្ថែមដែរគ្រាន់ថាខ្ញុំមកកំពង់ឃ្លាំងឬពីចាស់នៅទីនេះក៏ដូចជាបងប្អូននៅក្នុងសហគមន៍គាត់និយាយពីបលាយហ្នឹងគាត់ថាបលាយហ្នឹងហើយគឺជាបលាយដែលជីកដោយបុព្វបុរសខ្មែរយើងអញ្ចឹងហើយគាត់ថាភក្ត្រាមកដល់ហ្នឹងហើយជួយថតផ្សព្វផ្សាយបងប្អូនបានដឹងផងថាកំពង់ឃ្លាំងដែលឃើញបលាយធំតពីបឹងទលេសាបទៅហ្នឹងគឺបុព្វបុរសអ្នកជីកមិនមែនជាបលាយដែលកើតឡើងដោយធម្មជាតិជាស្ទឹងជាអីដែលវាប្រេះបែកអីតាមកត្តាធម្មជាតិអត់ទេគឺបុព្វបុរសអ្នកជីកបាទអញ្ចឹងហើយបានខ្ញុំមិនមានឯកសារម្ណាស់ជាប្រវត្តិឯកសារប្រវត្តិសាស្ត្រយកមកបង្ហាញបងប្អូនទេប៉ុន្តែលោកពូមានតែបានដូចថាសិក្សាស្រាវជ្រាវពីឯកសារខ្លះទៅលើប្រេងជីកនេះបន្ថែមទេលោកពូអត់បានទេព្រោះថានៅតាម Facebook មានបន្ទិតមួយទៅសប្តាហ៍បាទខ្ញុំសង្ស័យថាប្រេងជីកជាចំណិតណាស់ខ្ញុំបានខ្ញុំទីមកបាទបងប្អូនកន្លែងនេះខ្ញុំចង់បង្ហាញជូនពុកម៉ែបងប្អូនឲ្យស្គាល់ពីប្រេងកំពង់ឃ្លាំងនេះហើយក៏ចង់បានពីការបន្ថែមតាមរយៈ comment បងប្អូនដែលបាននឹងបន្ថែមពីប្រេងហ្នឹងក៏លោកបងប្អូនបានសិក្សាស្រាវជ្រាវពីប្រវត្តិសាស្ត្រឬក៏បានដឹងច្រើនពីប្រេងជីកនេះបងប្អូនជួយ comment ប្រាប់ផងហើយក៏ដូចជាផ្នែកមួយដើម្បីជួយបង្ហាញពីចំណេះដឹងឲ្យកូនខ្មែរបានជល់បានស្គាល់មែនទេលោកពូសូមបញ្ជាក់ថាខ្ញុំមិនបានដឹងពីប្រេងនេះជ្រៅជ្រះមិនបានស្រាវជ្រាវឯកសារប្រវត្តិសាស្ត្រប៉ុន្តែវីដេអូនេះគឺជាការផ្សាយជូនឲ្យបងប្អូនបានស្គាល់ហើយក៏ជ
ជាការចង់ដឹងពីបងប្អូនត្រឡប់មកវិញបាទប្រេកជីកកំពុងឃ្លាំងនៅស្រុកសូត្រនិគមខេត្តសៀមរាបនឹងជីកពីជំនាន់ណាមកបាទហើយចាប់ពីណាទៅណាប៉ុន្តែអ្វីដែលលោកពូគាត់មានប្រសាសន៍គឺពីបឹងទន្លេសាបរហូតដល់ជើងភ្នំគូលែនបាទហើយទន្ទឹងជាង100ម៉ែត្រចោះជម្រៅលោកពូ ឬអាខេត្តផ្សារនេះ6ម៉ែត្រ ឥឡូវយើងនិយាយជម្រៅបច្ចុប្បន្នជម្រៅ2025នេះប៉ុន្តែពីបុរាណយើងមិនដឹងថាជម្រៅប្រហែលទេ អត់ដឹងជម្រៅផង អញ្ចឹងបានន័យថាក្នុងខែវស្សានៅបច្ចុប្បន្នជម្រៅ6ម៉ែត្រចុះនៅក្នុងខែប្រាំងលោកពូ នៅក្នុងខែប្រាំងគោកអស់ហើយ អូអញ្ចឹងបានន័យថានៅខែប្រាំងកន្លែងដែលលោកពូឲ្យមួយកំពុងតែជីទូកហ្នឹងគឺអត់មានទឹកទេ អត់មានទេខែប្រាំង គោទាំងអស់ គោកអស់ អូហើយដល់ពេលអញ្ចឹងខែប្រាំងបន្លាយនេះទៅជាប្រយោជន៍អីវិញលោកពូបើអត់មានទឹកផង វាទឹកវាអត់មានទឹកហើយប៉ុន្តែដីក៏វានៅជ្រាយ អូ មានតែផុកទេ មានតែផុក បាទ ក្រោមទៅ ឡានមិនអាចឆ្លងកាត់បាន អូមិនបានន័យថាគោករឹងបែកកាហែងអត់ទេ អត់ទេ អញ្ចឹងបានន័យកន្លែងខ្លះមានទទឹង100ម៉ែត្រជាងកន្លែងខ្លះរហូតដល់ទទឹង300ម៉ែត្រមែនទេលោកពូ បងប្អូនដូចទទួលជ្រាបថាផ្លូវទឹកនៅសម័យបុរាណគឺជាផ្នែកមួយដ៏សំខាន់បងប្អូនទាំងការយកទឹកដើម្បីស្រោចស្រពទាំងការយកកំពង់ទឹកប្រើប្រាស់ហើយមួយទៀតគឺជាផ្លូវនៅក្នុងការដឹកជញ្ជូនទៅថាបានដែរដោយបងប្អូនទទួលជ្រាបថាកាលពីសម័យបុរាណក៏មានការជួញដូរការដោះដូរទំនិញដូចដែលយើងសម័យបច្ចុប្បន្ននឹងដូចតែគ្នាហ្នឹងបាទដូចជាការធ្វើកាឡាភាជធ្វើក្អមធ្វើឆ្នាំងធ្វើអីមែនទេលោកពូ អញ្ចឹងវាអាចជាប្រភពមួយនៅក្នុងការប្រើប្រាស់ផ្លូវទឹកដើម្បីដឹកជញ្ជូនកលាភាជចេញពីតំបន់កលែនតំបន់អីមកខាងបែកបឹងទន្លេសាបនេះក៏ថាបានណាហ្នឹងគាត់តែជាការគិតរបស់យើងទេប៉ុន្តែអ្វីដែលជាធាតុពិតតតែអ្នកជំនាញគេសិក្សាស្រាវជ្រាវបាទគេធ្វើកំណាយគេចាប់រូបភាពពីលើមកគេសិក្សាពីប្រវត្តិសាស្ត្រអីអាហ្នឹងបានដឹងថាតើផ្លូវទឹកបុរាណនេះបុព្វបុរសលោកជីកដើម្បីអី បងប្អូនអរគ្នាព្រែកជីកនេះខ្ញុំធ្លាប់ឮថាគេហៅព្រែកជីកសមោចក៏បានគេហៅព្រែកជីកកំពង់ឃ្លាំងក៏បានដែរអញ្ចឹងបានន័យថាគឺគេគិតចាប់ពីចំណុចទីតាំងកំពង់ឃ្លាំងរហូតបាទឮចាមរាមតគ្នាថាដល់ជើងភ្នំកលែនប៉ុន្តែកាលពីមុនក៏ធ្លាប់មានអ្នកសិក្សាស្រាវជ្រាវខ្លះក៏គាត់បានសិក្សាមួយចំនួនទៅលើព្រែកជីកសមោចឬក៏ព្រែកជីកកំពង់ឃ្លាំងនឹងដែរបាទមានការលើកឡើងខ្លះថាអត់ដល់ភ្នំកលែនទេ ทำខ្នល់អីគេពូทำខ្នល់អី មកចែក បាទគេថាทำខ្នល់ចែកทำអីចឹងទៅទោះប៉ុន្តែទោះតែមានការសិក្សាបន្ថែមទៀតហ៎បាទព្រោះកន្លែងមួយមិនមែនសិក្សាមួយឆ្នាំពីរឆ្នាំឃើញលទ្ធផលទេគេត្រូវធ្វើកំណាយគេសិក្សាតាមបច្ចេកទេសរបស់គេច្រើនផ្នែកច្រើនតង់ទៅបានចេញជាលទ្ធផលថាអូកន្លែងហ្នឹងមិនបាច់កន្លែងហ្នឹងមិនបាច់ពីដើមអីចឹង